ទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូរព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំសូមស្ដេចយើងទតនិងទស្សនាព័ត៌មានព្រះរាជការភាពសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងទិដ្ឋភាពដូចតទៅក្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះរាជតីប្រោសព្រះរាជទានឯកឧត្តមសកេពេលិតឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវព្រមទាំងសហការីចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគោរពនិងថ្វាយព្រះពរនៅព្រឹកថ្ងៃទី6ខែតុលាឆ្នាំ2022មុននឹងប្រោសព្រះរាជទាននៅព្រះរាជសវនកម្មដ៏វិសេសវិសាលនេះព្រះអង្គបានសព្វព្រះរាជរតីប្រោសព្រះរាជទានឯកឧត្តមសកេសពេលិតឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវព្រមទាំងសហការីចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាព្រះបរមរូបព្រះករណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឥសាននៃព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងការថ្វាយគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនៅសេចក្តីចងចាំគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននៅឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នបន្ទាប់មកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជរតីប្រោសព្រះរាជទានឯកឧត្តមសកេសពេលិតឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវព្រមទាំងសហការីចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនៅព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងនៅពេលម៉ោង 10:30 នាទីព្រឹកថ្ងៃទី6ខែតុលាឆ្នាំ2022ក្នុងឱកាសដ៏ល្អប្រសើរនោះឯកឧត្តមឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ល្អជានិមិត្តរូបនៃមនោសញ្ចេតនាគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងការចម្រើននៃសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយានយូថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំនៅព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាទឹកអប់ដែលមានក្លិនក្រអូបប្រហើរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ព្រះអង្គសពព្រះរាជរតីប្រោសព្រះជាទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវទទួលបានព្រះរាជសង្ហាអមព្រះបរមឆាយាល័ក្ខណ៍នៃខួបប្រសូតព្រះវររាជបិតាជាតិខ្មែរគម្រប់ព្រះជន្ម100ព្រះវស្សាឯកឧត្តមឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជាបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះចរតីប្រោសព្រះជាទានឯកឧត្តមនិងលោកជំទាវព្រមទាំងសហការីបានចូលក្រាបថ្វាយបង្គំគាល់នៅក្នុងឱកាសដ៏ថ្លៃថ្លានេះឯកឧត្តមឯកអគ្គរដ្ឋទូតបានទូថ្វាយអំពីមនោសញ្ចេតនារឹតចំណងមិត្តភាពដ៏ជ្រាលជ្រៅរវាងកម្ពុជាបារាំងជាពិសេសឯកឧត្តមសូមសម្ដែងនូវការចូលរួមអបអរសាទរយ៉ាងខ្លីខ្លាចំពោះជោគជ័យរបស់ព្រះរាជាណាចក្រកម្ពុជាក្រោមការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាខិតខំថែរក្សាបាននូវសេចក្តីសុខសន្តិភាពការឯកភាពជាតិនិងការរួមសាមគ្គីគ្នាក្នុងកិច្ចអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនយ៉ាងខ្លាំងជាបន្តបន្ទាប់ឯកឧត្តមឯកអគ្គរដ្ឋទូតបានទូថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតអំពីការគ្រងរៀបចំនៅព្រឹត្តិការណ៍នានាដើម្បីឧទ្ទិសថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុក្នុងឱកាសខួបប្រសូតព្រះវររាជមេដាជាតិខ្មែរព្រះជន្ម100ព្រះវស្សាឯកឧត្តមបានទូថ្វាយបន្តថាក្នុងអំឡុងខែតុលាស្ថានទូតបារាំងនិងពាណិជ្ជស្ថានបារាំងព្រមទាំងមជ្ឈមណ្ឌលបផាណានឹងបង្ហាញនៅកម្មវិធីវប្បធម៌ដ៏ធំមួយរួមមានពិព័រណ៍រូបថតសន្និសីទវត្តនៃភាពយន្តអនុស្សាវរីយ៍ព្រះបាទនរោត្តមសីហនុដែលឆ្លុះបញ្ចាំងនៅដំណើរព្រះជន្មក៏ដូចជាស្នាព្រះហស្តសំខាន់សំខាន់របស់ព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋដែលជាមិត្តដ៏យូរលង់របស់ប្រទេសបារាំងនិងព្រះអង្គជាក្សត្រដែលសពព្រះរាជរតីជាមួយសិល្បៈផងដែរឯកឧត្តមក៏បានទូថ្វាយផងដែរអំពីការតាំងពិព័រណ៍រូបថតបណ្ណសារចំនួន30ដែលដាក់តាំងពីថ្ងៃទី7ដល់ថ្ងៃទី22ខែតុលាឆ្នាំ2022នៅលើជញ្ជាំងស្ថានទូតបារាំងបណ្ដោយមហាវិថីព្រះមុនីវង្សពិព័រណ៍នេះនឹងអនុញ្ញាតឲ្យសាធារណជនស្វែងយល់អំពីរូបថតកម្រមួយចំនួនដែលបង្ហាញអំពីព្រឹត្តិការណ៍និងជំនួបនានាដែលដកជាប់ក្នុងដំណើរព្រះជន្មដ៏អស្ចារ្យរបស់ព្រះអង្គដើម្បីបបផែតបម្រើប្រជារាស្ត្រកម្ពុជាក្នុងមិត្តភាពជាមួយប្រទេសបារាំងឯកឧត្តមឯកអគ្គរដ្ឋទូតនិងលោកជំទាវព្រមទាំងសហការីបានថ្វាយព្រះសពសាធុការពរដល់មហាបវរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្តីព្រះបរមសុខព្រះរាជសុខមាលភាពដល់អបរិបូរនិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅមានព្រះរាជសវណ្ណីសំណេះសំណាននៅក្នុងឱកាសដ៏ប្រពៃនោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជរតីប្រោសព្រះរាជទាននៅសេចក្តីនឹករលឹកសាក់សួរសុខទុក្ខស្វាគមន៍យ៉ាងរាក់ទាក់ស្និទ្ធស្នាលចំពោះវត្តមានឯកឧត្តមឯកអគ្គរដ្ឋទូតបារាំងនិងលោកជំទាវព្រមទាំងសហការីសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីសូមចូលរួមអបអរសាទរដោយសេចក្តីកោតសរសើរដ៏ស្មោះអស់ពីដួងព្រះរាជរតីចំពោះសកម្មភាពការងារដ៏វិសេសវិសាលរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋបារាំងបើទោះបីឯកឧត្តមទើបនឹងបានអញ្ជើញមកបំពេញបេសកកម្មការទូតនៅកម្ពុជាដោយបានថ្វាយសត្វតាំងព្រះករុណាព្រះមហាក្សត្រនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021កន្លងទៅថ្មីៗនេះក៏ដោយ
ប៉ុន្តែឯកឧត្តមបានខិតខំប្រឹងប្រែងធ្វើទំនាក់ទំនងសហប្រតិបត្តិការល្អជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យបេសកកម្មការទូតដ៏វិសេសវិសាលរបស់ឯកឧត្តមទទួលបាននូវភាពជោគជ័យនិងកិត្តិយសដ៏ខ្ពង់ខ្ពស់សម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជរតីបេតិសមណក្រៃលែងចំពោះភាពរីកចម្រើនកំតកើងនៃទំនាក់ទំនងរវាងប្រទេសទាំងពីរអាស្រ័យដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះមហាវីរក្សត្រព្រះវររាជបេតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពឆ្លៀវៃប៉ិនប្រសប់ខ្ពស់របស់ឯកឧត្តមឧត្តមសេនីយ៍សាដេហ្គោនិងថ្នាក់ដឹកនាំកំពូលបារាំងក្នុងជំនាន់មុនៗទំនាក់ទំនងមិត្តភាពរវាងប្រទេសយើងទាំងពីរមានភាពត្រចះត្រចង់រហូតដល់សម័យកាលបច្ចុប្បន្នអាស្រ័យដោយព្រះរាជតម្រិះដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនឹងការខិតខំប្រកបដោយភាពឆ្លៀសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តធ្វើឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដ៏ល្អប្រពៃដែលមានរយៈពេលជាយូរលង់រវាងកម្ពុជាបារាំងកាន់តែទទួលបាននូវភាពចម្រើនលូតលាស់យ៉ាងស្រស់បំព្រងនិងស្និទ្ធស្នាលនៅគ្រប់ពេលវេលាសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីថ្លែងអំណរគុណចំពោះរដ្ឋាភិបាលបារាំងដែលបានជួយឧបត្ថម្ភគាំទ្រប្រជាជាតិកម្ពុជានាពេលកន្លងមកដើម្បីបបផែសន្តិភាពនិងការអភិវឌ្ឍសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីកោតសរសើរដល់ស្ថានទូតបារាំងវិជាស្ថានបារាំងនិងមជ្ឈមណ្ឌលបបផណាដែលបានរៀបចំនៃការបង្ហាញនៅកម្មវិធីវប្បធម៌ដើម្បីរំលឹកអំពីខ្សែព្រះជន្មព្រះអង្គនិងស្នាមព្រះហស្តសំខាន់សំខាន់របស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋក្នុងឱកាសខួបប្រសូតព្រះវររាជបិតាជាតិខ្មែរព្រះជន្ម100ព្រះវស្សាសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការជូនឯកឧត្តមឯកអគ្គរដ្ឋទូតនិងលោកជំទាវព្រមទាំងសហការីនិងសូមឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតទទួលបានជោគជ័យក្នុងការរៀបចំនៅព្រឹត្តិការណ៍នានាដើម្បីឧទ្ទិសថ្វាយព្រះករុណាព្រះវររាជមេដាជាតិខ្មែរព្រះបរមរតនកោដ្ឋក្នុងឱកាសខួបប្រសូតព្រះវររាជបិតាជាតិខ្មែរព្រះជន្ម100ព្រះវស្សានាពេលខាងមុខនេះទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជការភាពសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលស្ដេចយើងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា